រុស្ស៊ីបានបើកការវាយប្រហារផ្លូវអាកាសដ៏ធំបំផុតមួយនៅក្នុងសង្គ្រាមទៅលើទីក្រុងគៀវនៃប្រទេសអ៊ុយក្រែននេះបើយោងតាមសារព័ត៌មាន Reuters កាលពីថ្ងៃអង្គារម្សិលមិញនេះបានឲ្យដឹងថារុស្ស៊ីបានបើកការវាយប្រហារផ្លូវអាកាសដ៏ធំមួយនៅក្នុងសង្គ្រាមនៅលើទីក្រុងគៀវនៃប្រទេសអ៊ុយក្រែនក្រមមន្ត្រីបាននិយាយថាកាលពីថ្ងៃអង្គារប្រទេសរុស្ស៊ីបានបើកការវាយប្រហារតាមផ្លូវអាកាសដ៏ធំបំផុតមួយទៅលើទីក្រុងគៀវនៅក្នុងសង្គ្រាមជាង3ឆ្នាំមកនេះនឹងបានវាយប្រហារទៅលើមន្ទីរពេទ្យមួយនៅក្នុងទីក្រុងអូដេសាភាគខាងត្បូងក្នុងការវាយប្រហារដែលបានសម្លាប់រហូតដល់3នាក់ការវាយប្រហារពេញមួយយប់បានធ្វើឡើងបន្ទាប់ពីការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើកដ៏ធំបំផុតមួយនៅក្នុងសង្គ្រាមរុស្ស៊ីទៅលើអ៊ុយក្រែនកាលពីថ្ងៃច័ន្ទហើយជាផ្នែកមួយនៃការទម្លាក់គ្រាប់បែកកាន់តែខ្លាំងនៅក្នុងអ្វីដែលទីក្រុងមូស្គូនិយាយថាវាគឺជាការសងសឹកចំពោះការវាយប្រហារដែលកងកម្លាំងអ៊ុយក្រែនមកលើប្រទេសរុស្ស៊ីដោយយោងទៅតាមរដ្ឋមន្ត្រីក្រសួងវប្បធម៌របស់អ៊ុយក្រែនលោកបានបញ្ជាក់ថាការវាយប្រហាររបស់រុស្ស៊ីក៏បានធ្វើឲ្យខូចខាតដល់វិហារសង្ឃសូហ្វៀដែលជាតំបន់បេតិកភណ្ឌពិភពលោករបស់អង្គការ UNESCO ដែលមានទីតាំងនៅកណ្ដាលទីក្រុងគៀវលោកបានសរសេរនៅលើទំព័រ Facebook អំពីគេហទំព័រដែលគាត់ហៅថាប្រលឹងនៃអ៊ុយក្រែនទាំងអស់សត្រូវបានវាយប្រហារបេះដូងនៃអត្តសញ្ញាណរបស់យើងម្ដងទៀតហើយបើតាមអ្នកកាសែត Reuters បាននិយាយថាការផ្ទុះយ៉ាងខ្លាំងបានអង្រួនទីក្រុងគៀវហើយការបំផ្ទុះនិងភ្លើងបានបំភ្លឺមេឃនៅពេលព្រឹកព្រលឹមនៅថ្ងៃអង្គារដោយបន្សល់ទុកនៅផ្សែងដ៏ហុយទ្រលោមពេញទីក្រុងគៀវអាជ្ញាធរបានដាក់ពង្រាយធម្មបេសជ្ជៈពន្លត់អគ្គិភ័យ2គ្រឿងដើម្បីពន្លត់អណ្ដាតភ្លើងដែលកំពុងតែឆេះឆាបនៅក្នុងទីក្រុងហើយអាជ្ញាធរនៃក្រុងគៀវបាននិយាយថាមានមនុស្សម្នាក់បានស្លាប់នៅក្នុងការវាយប្រហារនៅលើទីក្រុងគៀវកាលពីយប់ថ្ងៃអង្គារនោះលោកបាននិយាយថាយ៉ាងហោចណាស់មនុស្ស4នាក់ត្រូវបានព្យាបាលនៅក្នុងមន្ទីរពេទ្យបន្ទាប់ពីសង្កាត់ចំនួន7ក្នុងចំណោមសង្កាត់ទាំង10របស់រាជធានីទីក្រុងគៀវត្រូវបានវាយប្រហារលោក Volodymyr Zelensky ដែលជាប្រធានាធិបតីរបស់ប្រទេសអ៊ុយក្រែនបាននិយាយថាថ្ងៃនេះគឺជាការវាយប្រហារដ៏ធំបំផុតមួយទៅលើទីក្រុងគៀវការបាញ់កាំជ្រួចរបស់រុស្ស៊ីនិងយន្តហោះគ្មានមនុស្សបើកបានបំផ្លាញកិច្ចខិតខំប្រឹងប្រែងរបស់សហរដ្ឋអាមេរិកនិងប្រទេសដទៃទៀតនៅលើពិភពលោកដើម្បីបង្ខំឲ្យរុស្ស៊ីចូលទៅក្នុងសន្តិភាពការវាយប្រហារនេះបានធ្វើឲ្យមន្ទីរពេទ្យនិងអគារជាច្រើននៅក្នុងទីក្រុងបានខូចខាតនិងដួលរលំដោយសារតែការវាយដោយយន្តហោះគ្មានមនុស្សបើករបស់ប្រទេសរុស្ស៊ីមកលើទីក្រុងគៀវអ្នកនាំពាក្យក្រសួងការបរទេសបាននិយាយថាទីក្រុងវ៉ាស៊ីនតោនកំពុងតែតាមដានស្ថានភាពនេះយ៉ាងដិតដល់ដោយបន្ថែមថាដល់ពេលដែលត្រូវបញ្ចប់សង្គ្រាមហើយអ្នកនាំពាក្យរូបនេះបាននិយាយបន្តទៀតថាការវាយប្រហាររបស់រុស្ស៊ីប្រឆាំងនឹងទីក្រុងនានារបស់អ៊ុយក្រែនត្រូវតែបញ្ឈប់ជាបន្ទាន់ពួកយើងថ្កោលទោសចំពោះការវាយប្រហារទាំងនេះនិងសូមចូលរួមចែករំលែកទុក្ខដ៏ក្រៀមក្រំរបស់ជនរងគ្រោះនិងគ្រួសារនៃអ្នករងគ្រោះទាំងអស់នៃប្រទេសអ៊ុយក្រែនភាគីទាំងពីរបដិសេធមិនកំណត់គោលដៅលើជនស៊ីវិលប៉ុន្តែជនស៊ីវិលរបស់ប្រទេសទាំងរុស្ស៊ីនិងអ៊ុយក្រែនត្រូវបានស្លាប់នៅក្នុងជម្លោះដ៏អាក្រក់នៃទ្វីបអឺរ៉ុបចាប់តាំងពីសង្គ្រាមលោកលើកទី2ដែលភាគច្រើនគឺជាជនជាតិអ៊ុយក្រែនទីភ្នាក់ងារសារព័ត៌មានរដ្ឋ TASS របស់រុស្ស៊ីបានរាយការណ៍ថាក្រសួងការពារជាតិបានបញ្ជាក់ថាកងកម្លាំងរបស់ខ្លួនបានវាយប្រហារគោលដៅយោធានៅក្នុងទីក្រុងគៀវជាមួយនឹងអាវុធដែលមានភាពជាក់លាក់ល្អប្រណិតដែលមានស្តង់ដារនិងយន្តហោះដែលគ្មានមនុស្សបើកមួយយប់ពេញនេះគឺជាសោកនាដកម្មនៃសង្គ្រាមដែលបន្តរ៉ាំរ៉ៃជាបន្តបន្ទាប់រវាងសង្គ្រាមឈ្លានពានរបស់រុស្ស៊ីមកលើអ៊ុយក្រែននេះ